សម្រាប់អ្នកដែលកំពុងស្វែងរកមើល laptop 17 inch សម្រាប់ធ្វើការងារធ្ងន់ធ្ងន់លេខ Gap 3A ចំនួនក្រោយបានស្មូននោះនេះគឺជា MSI Crosshair 17XXD14V ជាមួយនឹងការប្រើប្រាស់ CPU Intel ចំនួនទី14ចំនួនក្រោយស្ថិតនៅក្នុងត្រកូល XX series និងមានជម្រើស graphic card ដាច់រហូតដល់ទៅ Nvidia GeForce RTX 4070ដែលប្រើប្រាស់កម្លាំងពេញលេញហើយក៏មានផ្តល់ជូននូវការ upgrade SSD បាននិង upgrade RAM បានជាមួយនឹងមុខ design តាក់ទាញសម្រាប់អ្នកដែលគ្រប់គ្រង MSI តែម្ដងចង់ដឹងថាតើម៉ាស៊ីនមួយនេះមានសមត្ថភាពប៉ុណ្ណាអញ្ចឹងមកតាមដានជាមួយខ្ញុំទាំងអស់គ្នានៅក្នុងវីដេអូមួយនេះក្រឡេកមកមើលផ្នែកកម្រោមនេះគឺឃើញមាន logo MSI ចែងចាំងពណ៌នៅពេលដែលផ្លាតជាមួយនឹងពន្លឺភ្លឺនៅជ្រុងខាងក្រោមនេះក៏មាន style បែបលក្ខណៈវិទ្យាសាស្ត្រ cyber design មើលទៅដឹងថាជា laptop gaming ហើយមានមាត់កង្ហារច្រើននៅពីចំហៀងសងខាងនិងនៅពីខាងក្រោយទៀតក៏ដូចជាមានរន្ធដំណប់ឈប់សម្បូរបែបដូចគ្នាអាចបញ្ចូលថ្មតាមរយៈរន្ធ USB-C បានកម្លាំង 100W ឬក៏ទុកផ្ទេរទិន្នន័យនិងតទៅកាន់អេក្រង់ monitor ខាងក្រៅទៀតបន្ថែមបានបើយើងដោតតាម HDMI វិញគឺអាចតទៅ monitor បានរហូតដល់ទៅ 8K 60Hz ឬក៏ 4K 120Hz បានជាមួយនឹងកម្រោមនេះគឺយើងអាចបើកឡើងដោយប្រើដៃខាងបានបើកបានផ្ដេករហូតដល់ទៅ180ដឺក្រេតែម្ដងមានរំលេចនៅ mode បន្ថែមនៅលើផ្ទៃក្តារចុច full size នឹងទៀតមានប៊ូតុងចុចបើក copilot បានភ្លាមៗមាន mode ថ្លៃនៅកន្លែងគ្រាប់ចុច WASD និងប៊ូតុងចុចបិទបើកវាមានផ្ដល់ជូននៅភាពងាយស្រួលក្នុងការ VSR ក្តារចុចនេះគឺមានភាពរឹងមាំអត់មានបត់ឬក៏កោងនោះទេនៅពេលដែលយើងសង្កត់ពីលើមានភ្លើង RGB 240កំណត់បានតាមរយៈកម្មវិធី MSI Center យើងអាចលេង style mode ភ្លើងពណ៌ឬក៏ជ្រើសរើសជម្រើសបានគ្រប់ពណ៌ទៅតាមអារម្មណ៍របស់អ្នកប្រើម្នាក់ៗចំពោះកម្រាស់របស់វាវិញគឺក្រាស់ដូចជា laptop gaming 17អ៊ីងសេមសេងទៀតដែរកម្រាស់ខ្ទង់2សង់ទីម៉ែត្រទៅ73សង់ទីម៉ែត្រនិងមានទម្ងន់វិញ 2.8 គីឡូក្រាមជារឿងធម្មតាទៅហើយសម្រាប់ laptop gaming កម្លាំងខ្លាំងប្រភេទបែបនេះនឹងអាចងាយជាប់ឃើញមានស្នាមម្រាមដៃក្រណបាជាមួយនឹងជម្រើសពណ៌ប្រភេទលាយជាមួយនឹងពណ៌ខ្មៅមួយនេះយើងអាចឧស្សាហ៍ជូតសម្អាតវាបាននៅក្នុងនេះគឺមានថាវពលថ្មធំរហូតដល់ទៅ90វ៉ាត់ម៉ោងយ៉ាងណាបើទៅលើការប្រើប្រាស់វិញគឺវាអាចកាន់បានខ្ទង់2ម៉ោងទៅលើកិច្ចការងារស្រាលៗអញ្ចឹងវាដូចជា laptop gaming ទូទៅកាលពីលើកមុនដែរវាអត់សូវខុសគ្នាប៉ុន្មាននោះទេហើយយើងក៏ត្រូវការយកដុំ240វ៉ាត់ហ្នឹងតាមខ្លួនដូចគ្នានៅពេលដែលយើងត្រូវការចេញទៅក្រៅយូរអញ្ចឹងទម្ងន់វានឹងឡើងទៅ3គីឡូជាងបន្តិចបូករួមទាំងដុំ adapter នឹងទៀតទម្ងន់ទាំងអស់នេះគឺមានផ្ទុកនៅកម្លាំងម៉ាស៊ីនខ្ពស់នៅក្នុងនេះ CPU Intel Core i7 14650XX ចំនួនទី14ចំនួនក្រោយហ្នឹងមានផ្ទុកនៅចំនួន16 core ជា CPU កម្លាំងខ្លាំងបំផុតមួយនៅក្នុងចំណោមត្រកូលផ្សេងៗទៀតស័ក្តិសមអ្នកដែលចូលចិត្តលេង game AAA និងកិច្ចការងារធ្ងន់ធ្ងរនានាតែម្ដងភ្ជាប់មកជាមួយនឹង RAM DDR5 ទំហំ 16GB ជាប្រភេទ Dual Channel ហើយយើងក៏អាចធ្វើការ upgrade បន្ថែមខាងក្រៅទៀតនៅពេលក្រោយទៀតបានរហូតដល់ទៅ 96GB ឯណោះរីឯទំហំផ្ទុកវិញគឺ SSD ទំហំ 1TB មាននៅសល់រន្ធ slot មួយទៀតប្រភេទ Gen 5សម្រាប់ឲ្យយើងដំឡើងបន្ថែមពេលក្រោយទៀតបានដូចគ្នាជាមួយនឹង graphic card ដាច់ Nvidia GeForce RTX 4060នៅក្នុងនេះគឺត្រូវបានដាក់លក់នៅក្នុងតម្លៃខ្ទង់ $1,496 នៅលើទីផ្សារប្រទេសកម្ពុជាយើងបច្ចុប្បន្ននេះឬក៏ជ្រើសយកជម្រើស RTX 4070ដាក់លក់នៅក្នុងតម្លៃ$1,699វិញខ្ពស់ជាងចូលពីសញ្ញាសម្រាប់ការ upgrade GPU នេះសម្រាប់បទពិសោធន៍របស់ខ្ញុំពីមុនមកគឺជាមួយនឹង RTX 4070នឹងគឺសម្រាប់នៅពេលដែលយើងចង់លេងហ្គេមនៅក្នុង graphic ខ្ពស់ហើយលេងនៅក្នុងគុណភាពខ្ពស់ Quality HD អញ្ចឹងវាអាចទទួលបាននៅ frame rate ខ្ពស់ថេរហើយនឹងអាចលេងបាន smooth ចំណែកឯ RTX 4060វិញគឺសម្រាប់ពេលយើងលេងនៅក្នុង graphic ខ្ពស់ដែរតែលេងជាមួយនឹងគុណភាព Full HD វិញបានវាអាចលេងបាន frame rate ខ្ពស់ថេរដូចគ្នានេះអញ្ចឹងយើងអាចជ្រើសបានទៅតាមតម្រូវការរបស់អ្នកទាំងគ្នាហើយប្រកបណា RTX 4070ក៏ធ្វើបានល្អជាងនៅពេលដែលយើងធ្វើការងារផងដែរមិនតែទៅលើផ្នែកលេងហ្គេមមួយប៉ុណ្ណោះនោះទេហើយក៏គូបញ្ជាក់ផងថា CPU នៅក្នុងនេះជាកម្លាំងខ្លាំងតែអត់មាន NPU សម្រាប់ជំនួយកិច្ចការងារ AI បន្ថែមទៀតនោះទេយ៉ាងណាកិច្ចការ AI វិញវានៅតែដំណើរការបានដូចគ្នាគ្រាន់តែអត់មាន NPU ជួយបន្ថែមហើយ MSI ក៏មានផ្ដល់ជួយនៅមុខងារ AI មកដែរដូច MSI AI Engine សម្រាប់កំណត់កម្លាំងម៉ាស៊ីនដោយស្វ័យប្រវត្តិឆ្លាតវៃក្នុងការបែងចែកពេលណាដែលយើងត្រូវការកម្លាំងនិងពេលណាដែលយើងត្រូវការសន្សំថាមពលថ្មក៏ដូចជា MSI AI Artist នេះវិញគឺជួយបង្កើតរូបភាព AI ឲ្យយើងបានហើយមានជំនួយពី GPU ជាមួយនឹងការកំណត់បានច្រើនរបៀបទៅតាមអ្វីដែលយើងចង់បានកម្មវិធីមួយនេះគឺអត់មានត្រូវការអ៊ីនធឺណិតនោះទេអញ្ចឹងវាផ្ដល់ជួយនៅសុវត្ថិភាពខ្ពស់វាក៏ជាម៉ាស៊ីនស័ក្តិសមសម្រាប់អ្នកដែលធ្វើការងារ 3D rendering programming architecture ក៏ដូច
ជាអ្នកបង្កើតមេតិកាផងដែរប៉ុន្តែក៏ណាយើងក៏អាចយកវាយកមកលេងហ្គេមបានប្រសើរដោយការរំពឹងទុកចឹងអត់មានឃើញថាធ្លាក់កម្លាំងម្សិលនោះទេនៅពេលដែលយើងលេងជាប់យូរជាពិសេសនៅខាងក្នុងនេះគឺអាចប្រឹងបានរហូតដល់ទៅកម្លាំង140វ៉ាត់អញ្ចឹងខ្ញុំអាចលេងហ្គេមបានរហូតដល់ទៅ graphic setting high គុណភាព quality HD ហើយក៏នៅតែទទួលបាននៅ frame rate លើ60 frame ទៀតភាគច្រើនហើយម្សិលរបស់ខ្ញុំនេះគឺប្រើប្រាស់ RTX 4060ផងប្រសិនបើយើងជ្រើសយក RTX 4070ទៀតនឹងកាន់តែលេងបានប្រសើរជាងនេះទៀតដូចនៅពេលដែលយើងបើកលេង ray tracing ក៏ឃើញថាវាអាចលេងបាននៅមានទទួលបាននៅ frame rate មិនចុះទាបពេកនោះទេមានជំនួយពី DLSS ផងដែរដោយបច្ចេកវិទ្យា ray tracing វាជួយ graphic ពន្លឺចំណាំងផ្លែរៃកាន់តែដូចពិតៗតែយើងអាចបិទវាបានប្រសិនបើគិតថាអត់ចាំបាច់ទេហើយចង់បាន frame rate ខ្ពស់អស់ពីសមត្ថភាពវិញហើយប្រសិនបើយើងចង់បាន frame rate កាន់តែខ្ពស់ជាងនោះទៀតយើងក៏អាចទម្លាក់វាមក medium ឬក៏ low ក៏បានសម្រាប់ផ្នែក graphic វិញទៅតាមចំណង់ចំណូលចិត្តរបស់អ្នកយើងលេងនេះគឺលេងនៅលើបន្ទះក្រង240 Hz ល្បឿនឆ្លើយតបរហ័សជាអត្ថប្រយោជន៍មួយសម្រាប់អ្នកដែលលេងហ្គេម online អញ្ចឹងវាមានមុខងារ Match Fix ក៏ដូចជាមុខងារ Nvidia Reflect ជួយកាត់បន្ថយការ lag បានថែមទៀតនេះគឺជាបន្ទះក្រង IPS 17 inch គុណភាព Quad HD Plus ខ្នាត 16:10 មិនសូវជាមានហ្គេមរំខាននោះទេនៅពេលដែលយើងលេងហ្គេមធ្វើការឬក៏មើលរឿងនៅលើនេះបើយើងយកទៅប្រើប្រាស់នៅខាងក្រៅវិញពន្លឺរបស់វាគឺភ្លឺល្មមនៅអាចមើលឃើញក្រង់បានជាកញ្ចក់ប្រភេទ Matte ក៏អាចធ្វើការកាត់បន្ថយចំណាំងផ្លាតបានខ្លះដូចគ្នាបើយើងមើលពីចំហៀងវាអត់សូវជាឡើងស្លេកប៉ុន្មាននោះទេគ្រាន់តែរឿងធ្លាក់កម្រិតពន្លឺបន្តិចតែអ្វីដែលសំខាន់គឺយើងមើលចំពីមុខគឺវាអត់មានបញ្ហានោះដែរមិនមែនជាបន្ទះក្រង់ OLED នោះទេយ៉ាងណា IPS នេះគឺស្ថិតនៅក្នុងកម្រិតមួយអាចប្រើការបាន DCI-P3 កម្រិត 100% សម្រាប់អ្នកដែលនៅខាង Graphic Design ឬក៏ Creator ត្រូវការកាត់រូបភាពឬក៏កាត់វីដេអូឲ្យបានមានកម្រោបអាចបិទបើកកាមេរ៉ា Webcam HD នៅលើនេះបានសម្រាប់ធានានៅសុវត្ថិភាពបន្ថែមមាន Sensor ជំនួយទៅលើគុណភាព Webcam ឲ្យឃើញច្បាស់ប្រសើរជាងមុនប៉ុន្តែខ្ញុំអត់ឃើញមាន Sensor Scan ផ្ទៃមុខឬក៏ Sensor Scan ក្រោយដៃនោះទេយើងនៅតែត្រូវការវាយលេខកូដដដែរនៅពេលដែលយើងត្រូវការដោះសោចូលម្ដងម្ដងជាមួយនឹងបាសបំពងសម្លេង Stereo ពីក្របនៅខាងក្នុងនេះក៏មិនអន់ប៉ុន្មាននោះទេអាចបញ្ចេញសម្លេងបានគុណភាពចាត់ទុកថាស្ថិតនៅក្នុងកម្រិត B ទុកចាក់មើលរឿងកំសាន្តនៅលើនេះស្ដាប់ចម្រៀងមានកម្រិតបាសមធ្យមមិនល្អបំផុតនោះទេតែយើងអាច enjoy ស្ដាប់នៅក្នុងនេះបានបើទៅលើផ្នែកសម្លេងកង្ហារនិងកម្ដៅវិញនៅលើនេះខ្ញុំឃើញថាវាដូចគ្នាជាមួយនឹងម៉ាស៊ីន MSI ពីមុនដែរដែលប្រើប្រាស់នៅបច្ចេកវិទ្យា Cooler Boost 5ដូចគ្នានេះអញ្ចឹងប្រសិនបើអ្នកធ្លាប់ប្រើឬក៏កំពុងប្រើប្រាស់ផ្ទាល់នឹងដឹងពីបទពិសោធន៍ស្រាប់ហើយពេលដែលយើងប្រើប្រាស់ការងារស្រាសាក៏នៅតែអាចចេញសម្លេងមកលឺតិចៗដែរនិងលឺខ្លាំងគួរសមនៅពេលដែលយើងកំពុងលេងហ្គេមក៏ដូចជានៅពេលដែលប្រើប្រាស់ការងារធ្ងន់ធ្ងរ Render Video ប្រើប្រាស់ការងារ 3D នេះនេះនិយាយរួមនៅពេលដែលកម្លាំងម៉ាស៊ីនត្រូវការប្រឹងខ្លាំងកង្ហារក៏ធ្វើការជាប់ដូចគ្នាប្រកបណាស់យើងអាចចូលទៅកាន់ MSI Sensor ដើម្បីធ្វើការកំណត់បានពេលណាដែលយើងចង់ឲ្យវាស្ងាត់យើងអាចកំណត់ដាក់ Silent បាននោះសម្លេងរបស់វាក៏នឹងឡើងចេញមករំខាននោះដែរតែវាក៏ត្រូវការកាត់បន្ថយកម្លាំងម៉ាស៊ីនខ្លះដូចគ្នា Mode មួយនឹងគឺសម្រាប់នៅពេលដែលយើងប្រើប្រាស់ការងារទូទៅគ្រាន់តែ VR Bot ប្រើប្រាស់កម្មវិធីការិយាល័យឆែកអ៊ីនធឺណិតនិងមើលវីដេអូនៅលើហ្នឹងតាមពេលណាដែលយើងត្រូវការកម្លាំងខ្លាំងចង់កំណត់ដាក់ Balance ឬក៏ Extreme Performance ឲ្យវាបញ្ចេញកម្លាំងខ្លាំងអស់កង្ហារក៏វាលើទៅតាមនឹងដូចគ្នាចូលមកកុំឲ្យម៉ាស៊ីនឡើងកម្ដៅខ្លាំងពេកនឹងឯងអត់ឲ្យឡើងកម្ដៅរហូតដល់កន្លែងដាក់ដៃយើងប៉ុន្មាននោះទេក្តៅតែនៅលើផ្នែកមួយជួរខាងលើដូចជា laptop ដូចតែទៀតដែរត្រង់កន្លែងនេះហើយជាចំណុចដែលអ្នកទាំងអស់គ្នាត្រូវដឹងមុនហើយយើងក៏អាចកំណត់ដាក់ MSI AI Engine នេះបានតាមកិច្ចការដែលយើងកំពុងប្រើប្រាស់ជាក់ស្ដែង AI នឹងជួយកំណត់ឲ្យថាតើពេលណាដែលយើងត្រូវសន្សំថាមពលហើយពេលណាទៀតដែលយើងត្រូវការបញ្ចេញកម្លាំងឲ្យខ្លាំងអញ្ចឹងទាំងអស់នេះហើយគឺជាបទពិសោធន៍របស់ខ្ញុំជាមួយនឹង MSI Crosshair 17XXD14V ប្រសិនបើវាមានចំណុចដែលតាក់ទាញចិត្តរបស់អ្នកទាំងនេះហើយអញ្ចឹងអាចពិចារណាមើលបានហើយនឹងអាចរកទិញបាននៅតាមបណ្ដាហាងកុំព្យូទ័រនានាដែលជាតំណាងចែកចាយរបស់ MSI ទាំងអស់វាមានផ្ដល់ជូននូវសមត្ថភាពលេងហ្គេមបំពេញការងារធំធំ Mode Design សមជាមួយនឹង Laptop Gaming ពិតប្រាកដជាមួយនឹងចំណុចមួយចំនួនដែលត្រូវពិចារណាដូចខ្ញុំបានរៀបរាប់ប្រាប់មិញនេះហើយអញ្ចឹងហើយក៏អរគុណសម្រាប់ការទស្សនាវីដេអូមួយនេះពីដើមរហូតមកដល់ចប់ខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅក្នុងវីដេអូបន្តទៀត